ជួយសៀវភៅបងប្អូនពិតជាមានការភ្ញាក់ផ្អើលស៊ីអានអិនចុះផ្សាយថាអ្នកវិទ្យាសាស្ត្របានរកឃើញទីក្រុងដែលបាត់ទៅរាប់ពាន់ឆ្នាំនៅកម្ពុជាស្ថិតនៅក្នុងខេត្តមួយបាទកាលពីពេលថ្មីៗនេះមានការភ្ញាក់ផ្អើលជាខ្លាំងដោយសារតែអ្នកស្រាវជ្រាវបានកំណត់អត្តសញ្ញាណនៃទីក្រុងបុរាណដែលមានលក្ខណៈស្មុគស្មាញហៅថាទីក្រុងដែលបាត់នៃប្រទេសកម្ពុជានៅលើកំពូលភ្នំនៅសៀមរាបនោះ នៅក្នុងនោះអ្នកវិទ្យាសាស្ត្របានប្រើប្រព័ន្ធអ៊ីរែលឡាស៊ែរស្កែននិងការពិនិត្យមើលផ្ទាល់ដីដោយបានឃើញផែនទីហាមែនដ្រាផាវតាឬហៅថាភ្នំអន្ទ្រៈដែលជាស្ដេចនៃព្រះក្នុងការស្រាវជ្រាវមហេនដ្រាផាវតាជាទីក្រុងដំបូងនៅក្នុងចក្រភពខ្មែរនៅក្នុងកំឡុងសតវត្សរ៍ទី9ទៅសតវត្សរ៍ទី15 ប៉ុន្តែព័ត៌មានដែលយើងបានដឹងច្រើនតែពីលើសិលាចារឹកនៅតំបន់ផ្សេងទៅវិញអ្នកវិទ្យាសាស្ត្របានដឹងថាទីក្រុងបុរាណនេះស្ថិតនៅក្នុងបរិវេណភ្នំគូលែនប្រហែល 40.3 ម៉ែត្រនៅផ្នែកខាងជើងនៃក្រុងសៀមរាបយ៉ាងណាមិញវាពិតជាពិបាកក្នុងការស្វែងរកភស្តុតាងភ្នំឬខ្ពង់រាបដែលនៅឆ្ងាយមានផ្លូវចូលយ៉ាងលំបាកហើយហុំព័ទ្ធទៅដោយព្រៃឈើនិងជាទីដែលមានក្របមាននៅបង្កប់ដោយខ្មែរក្រហមក្នុងកំឡុងឆ្នាំ1965វាពិតជាលំបាកដល់ការស្វែងរកភស្តុតាងពិតប្រាកដមែនត្បិតនៅក្នុងអាកំបាំង ជាច្រើនសតវត្សមហេន្ទ្រផាវតាត្រូវបានគេហៅថាទីក្រុងដែលបាត់តែពេលនេះអ្នកវិទ្យាសាស្ត្របានរកឃើញនៅអត្តសញ្ញាណហើយដោយបានលើកឡើងថានៅទីនេះយើងទទួលបានសមត្ថកម្មហើយបើផ្ដោតតាមភស្តុតាងដែលបានប្រមូលផ្ដុំមកហើយនោះមហេន្ទ្រផាវតាគឺជាទីក្រុងក្នុងកំឡុងសតវត្សរ៍ទី8និងទី9នៃចក្រភពខ្មែរដែលមានទីតាំងស្ថិតនៅលើភ្នំគូលែន អ្នកវិទ្យាសាស្ត្រក៏បានប្រើនៅអ៊ែរប៊នឡាស៊ែរស្កែនដែលមានសមត្ថភាពក្នុងការមើលឃើញធ្លុះនៅក្នុងព្រៃហើយផ្ដល់នៅរូបភាពច្បាស់ងាយស្រួលក្នុងការពិនិត្យក្នុងការស្រាវជ្រាវពួកគេត្រូវបែងចែកផែនទីជា2គឺទី1នៅក្នុងឆ្នាំ2002ដែលគ្របដណ្ដប់37គីឡូម៉ែត្រការ៉េនិងនៅឆ្នាំ2005បានគ្របដណ្ដប់ភ្នំទាំងមូលដែលមានទំហំ 975 គីឡូម៉ែត្រការ៉េ លទ្ធផលដែលទទួលបានពីប្រព័ន្ធ aerial mapping ជាមួយនឹងព័ត៌មានដែលប្រមូលបាននៅទីតាំងបង្កើតបានជាផែនទីដែលបង្ហាញពីការរកឃើញថ្មីនៃអក្សរសំខាន់ៗផែនទីបង្ហាញច្បាស់ថាមូលដ្ឋានដែលមិនទាន់រួចរាល់ទំនប់ទឹកមួយចំនួនផ្ទាំងប្រាសាទដែលកប់ជ្រៅនិងសូម្បីតែវាំង ការស្រាវជ្រាវនេះបានបើកផ្លូវក្នុងការសិក្សាបន្ថែមអំពីចក្រភពខ្មែរក៏ដូចជាសម័យអង្គរផែនទីបង្ហាញពីទីក្រុងប្រើប្រាស់នៅគម្រោងបែបវិទ្យាសាស្ត្រជាច្រើនមួយវិញទៀតទីក្រុងសាងសង់នៅលើអក្សរស្របដែលមានលក្ខណៈស៊ីគ្នាជាមួយនឹងទិសដៅសំខាន់ៗដែលបង្ហាញពីទស្សនវិស័យក្នុងការកសាងទីក្រុងបែបទំនើប បាទប្រិមត្តជាទីគោរពនិងជាទីមេត្រីនេះគឺជារឿងរ៉ាវដែលយើងគួរតែមានការសប្បាយចិត្តក៏ព្រោះថាខាង CNN គេបានចុះផ្សាយថាអ្នកវិទ្យាសាស្ត្របានរកឃើញនៅទីក្រុងដែលបាត់រាប់ពាន់ឆ្នាំនៅលើកំពូលភ្នំគូលែនបាទហើយប៉ុណ្ណឹងចាស់ចំពោះអត្ថបទព័ត៌មានមួយនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយសូមអរគុណដល់លោកអ្នកដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមបន្តជួយចុច Subscribe Like Share ដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតខ្ញុំបាទសូមអរគុណ សូមជម្រាបលា